រួចជំរាបសួរអតិថិជនឬក៏ប្រិយមិត្តរបស់ Ethimol ទាំងអស់គ្នាបាទចា៎ថ្ងៃនេះខ្ញុំបានមានកិត្តិយសជាមួយនឹងឧបករណ៍ថ្មីមួយទៀតហើយដែលមានឈ្មោះថា Cheater ដែលទើបនឹងនាំចូលពីសហរដ្ឋអាមេរិកដែលជាឧបករណ៍មួយដ៏សំខាន់ជំនួយដល់ការហាត់ប្រាណឬក៏ឧបករណ៍សម្រាប់ហាត់ប្រាណផងដែរ Ethimol របស់យើងមានកិត្តិយសនឹងបង្ហាញជូនជាមួយនឹង Cheater ដែលយើងទើបនឹងនាំចូលនេះគឺទំនើបបើនិយាយថាអត្ថប្រយោជន៍របស់វាមានដូចជាបើសម្រាប់បងប្អូនដែលគាត់មានរាងកាយក្នុងរាងកោងមានន័យថាបងប្អូនគាត់តែរាងកោងហ្នឹងទៅធម្មជាតិរបស់គាត់តែជាកោប៉ុន្តែការរស់នៅរបស់គាត់ក៏អាចឲ្យខ្លួនរបស់គាត់កោផងដែរមានន័យថាការដេកដាច់ឈរអង្គុយរបស់គាត់គឺអត់ត្រូវតាមក្បួនអញ្ចឹងបងគាត់ត្រឡប់អង្គុយអញ្ចឹងក៏អីយើងខ្លះក៏អត់ត្រង់ដែរគាត់ចូលចិត្តរៀងទៅមុខគេឬក៏វាយកុំព្យូទ័រអញ្ចឹងកោបើឈ្មោះឬក៏បើម៉ូតូបើឡានអញ្ចឹងធ្វើឲ្យឆ្អឹងរបស់គាត់ឬខាងខ្នងរបស់គាត់គឺអត់ត្រង់ដែរគេមិនអញ្ចឹងឯណាខ្នងខ្លះគឺគាត់គេងទៅធ្វើឲ្យខ្នងរបស់គាត់គឺអត់ត្រង់ដែរអញ្ចឹងថ្ងៃនេះយើងមកដោះស្រាយចម្ងល់នេះជួយក៏អស្ចារ្យបញ្ហានេះជាមួយនឹង Twitter របស់យើងបានដែរជំនួយឆ្អឹងខ្នងរបស់គាត់ឲ្យត្រង់បានថាគាត់អាចដែលត្រង់ខ្លួនគាត់ទៅផងបានសារបស់មានអនុគុយតាទីយណាចង់សារល្អមកចាតិចទៀតឥឡូវយើងនឹងឲ្យណែអនុវត្តផ្ទាល់ដើម្បីនឹងជម្រាបជូនដល់អតិថិជនរបស់យើងបន្តែយើងជម្រាបជូនថាយកគ្រូត្រឹមបន្តិចសិនបាទសម្រាប់បងអូនដែលគាត់មានកំពស់មិនសូវជាខ្ពស់បាទឧបករណ៍របស់យើងអាចជួយពន្លឺកំពស់គាត់ផងដែរបានថាហាត់ប្រាណពេលយើងដើរចុះទៅគឺធ្វើឲ្យកំពស់របស់គាត់អាចដាក់លោជាមុនបាទអត្ថប្រយោជន៍ទៅផ្សេងផ្សេងទៀតមានន័យថានៅពេលដែលយើងហាត់ប្រាណជាមួយឧបករណ៍ Twitter នេះគឺជួយសម្រួលប្រព័ន្ធឈាមរបស់គាត់ផ្សេងផ្សេងនេះគឺឲ្យដើរមកស្រួលបាទបងប្អូនគាត់ជំសក់គាត់ច្រើនការពិតជំងឺច្រើនជំងឺ stress យូរពេលជំងឺចុះបាទនេះតែជំងឺការងារគាត់ច្រើនចំនួនចំណាយការរស់ស៊ីរបស់គាត់ច្រើនជាងគាត់បើជីស្នាគាត់ធ្វើឲ្យគាត់គិតច្រើនណាស់ចឹងបងប្អូនគាត់ជួយចាំមកគាត់និយាយមកទីនេះក៏ strength ចឹងធ្វើឲ្យជំសក់ជុំសក់ហើយចរន្តឈាមមិនដឹងដែរវាអត់សូវស្រួលទៀតដោយសារតែអីដោយសារតែការគិតច្រើនគិតច្រើនឥឡូវនេះក៏កណ្ដាស្រឹងជុំសក់អញ្ចឹងឧបករណ៍ទីធ្វើរបស់យើងនេះគឺអាចជួយឲ្យសក់របស់គាត់ហ្នឹងកាត់បន្ថយការជ្រុះនិងធ្វើឲ្យដកមកច្រើនផងដែរបាទឥឡូវនេះអត្ថប្រយោជន៍យើងមានច្រើនដូចជាស្រួលសរសៃឈាមស្រួលឆ្អឹងខ្នងបាទចង់ដឹងថាការអនុវត្តហ្នឹងគឺមើលទៅគួរតែទីបែបហ្នឹងគាត់ស្ដាប់ខ្ញុំបាននិយាយគឺចង់សាកចង់អនុវត្តហើយបាទបាទឡើយនេះជាពេលវេលាមួយដែលEthimol របស់យើងបង្ហាញជូនពីរបៀបប្រើនៃ Twitter របស់យើងជាភារៈរបស់ជាទូរទស្សន៍របស់ ENA ទៀតហើយគឺថាគាត់ចម្រៀងក្នុងការបង្ហាញក៏ដូចជាជម្រាបជូនហើយខ្ញុំបាននឹងជម្រាបជូនអត្ថប្រយោជន៍ឬដូចជាទីប្រើជាមួយនឹង ENA ដូចតទៅបាទចា៎ហើយចាប់ដើមបង្ហាញប្រិមិត្តរបស់យើងបាទចា៎ត្រង់នេះគឺយើងអាចសេរីកំពុងរបស់យើងទៅតាមទំហំនៃកំពុងរបស់យើងដែលយើងមានកំពុងអពុប្រមាណយើងអាចសេរីទៅតាមនឹងបានដូចគ្នាបាទមានន័យថាបើសិនជា ENA ប្រមាណ65យើងមានលេខកំណត់អញ្ចឹងត្រូវជាមួយនឹងឧបករណ៍របស់យើងហើយនឹងកំពុងរបស់យើងផ្ទាល់ហ្នឹងឯងចា៎បងបាទចុះផ្សេងទៀតនេះត្រង់នេះគឺយើងឡើងមកគឺរបៀបនៃការឡើងគឺស្រួលទេបាទឡើងតែត្រង់បាទមានញីបែបជាមួយនឹង Twitter របស់យើងបាទបន្តមកទៀតចា៎ហើយនេះគឺជាបងដែរសម្រាប់ជួយទប់លំនឹងរបស់យើងឲ្យយើងជាប់ពេលដែលយើងអាចកំណត់តាមទំហំជើងរបស់យើងដូចជាជើងខ្ញុំតូចអញ្ចឹងគឺខ្ញុំអាចដាក់ទំហំនេះត្រូវមានកលែករបស់វាបើកលែងនេះគឺអបបើនេះថាអបស្មងជើងរបស់យើងនឹងឬកំណត់នេះយើងនឹងទៅទប់លំនឹងនៅពេលដែលឯណាក៏ធ្វើចលនាអញ្ចឹងទោះនិយាយជួយក៏ប្រេមិនមិនបាច់បារម្ភជាមួយនឹងឧបករណ៍វាថាខ្លាចគឺថាគឺយើងគិតពីប្រព័ន្ធសុខភាពជាចម្បងតែម្ដងបាទនេះជាការអនុវត្តជាមួយនឹង Twitter របស់យើងអត្ថប្រយោជន៍របស់យើងមកនេះថាជួយបងប្អូនឲ្យគាត់ឈឺខ្នងឈឺយកេះបាទគឺឧបករណ៍ជួយច្រើនមែនតើបាទតើតោងជាមួយនឹងបងប្អូនឲ្យគាត់ជួយយកេះចុះខ្នងគឺស្រួលមែនតើហើយបងប្អូនណាដែលគាត់ជាប់ជំងឺរះដែរជាប់ចង្កេះអញ្ចឹងច្រើនគាត់ជាប់ចុករោអញ្ចឹងគឺ Twitter របស់យើងមានទូរនីតិសំខាន់មែនតើក្នុងការព្យាបាលដូចជាទប់ស្កាត់មិនឲ្យកើតការជាប់ចង្កេះណោះចា៎បាទមួយទៀតគឺជួយឲ្យដងខ្លួនរបស់យើងស្អាតផងដែរមានន័យថាដងខ្លួនដែលស្អាតគឺដងខ្លួនដែលមានរូបរាងចេញមកគឺត្រង់អញ្ចឹងកោះរបស់យើងត្រង់អញ្ចឹងជួយឲ្យរាងកាយរបស់យើងគឺចេញមកគឺស្អាតស្លៀកសម្លៀកបំពាក់មកទៅគេសមក្រៅពីសមមកជួយសម្រួលតាក់ទងជាមួយនឹងប្រព័ន្ធឆ្អឹងរបស់យើងប្រព័ន្ធឈាមឲ្យដំណើរការបានល្អដែរបាទ complete ជាមួយនឹងបងៗដែលគាត់មានបញ្ហាចុករោយចង្កេះជាប់ចង្កេះឬក៏មានបញ្ហាឆ្អឹងខ្នងគាត់អត់ត្រង់អញ្ចឹងយើងអាចជួយជាមួយនឹងទីធើរបស់យើងនេះគឺបំពេញមុខងារឬក៏ទូនទីយ៉ាងល្អសម្រាប់បងប្អូនតែម្ដងបាទឥឡូវនេះនៅក្នុងឱកាសពិសេសសម្រាប់ពិធីបុណ្យពិធីបុណ្យអំទុកបណ្ដាយប្រទីបនិងសំពះប្រខែក្នុងពេល3ថ្ងៃខាងមុខនេះEthimol របស់យើងមានប្រម៉ូសិនដ៏ពិសេសមែនទែនមានន័យថាយើងជួយជាមួយនឹងទីធើរបស់យើងនេះយើងនឹងមានបន្ថែមជូនសាឡុងខ្យល់ដែលមានមុខងាររហូតដល់21ដែលមានតម្លៃ70%ដុល្លារហ្វ្រីតែម្ដងតិចមួយបាន
1 ta là nít tên 1 bán 2 ở trang mạng tên những chùm này hay là xung chùm việc chôn 2 salon cho nên mà tên một nghề bảo vệ mình trả và để bà chôn free này cứ một nghề mình là tìm mùi hôn đó thì em mùi ở đó mà đây thay dương tư làm lại sản xin xin dương cho bạn cái cuối dương sọc cho chúng ta vì ai chỉ có ấy vì ai chỉ kế vì ai chỉ salon vì bảo vệ một nghề bán trang mạng tên chùm mùi salon cho bảo vệ đại năng mình tham chú được về đi còn ba chà đợt này cũng ai ca đầu sẽ biết là lòng phật tới nhưng anh sẽ tôn tâm là lịch từ sáp số đó phát bí và phải bí sẽ rất thầm vậy đứa cô bình bà đây là đi dùng ra từ sáp quảng sinh mùi tiết là dương viên là số nằm mũi mà phát sắp bí và phải bí là sẽ rất thầm vậy chà số ca sắp bí tầm môn rồi phát sắp bí và phải bí sẽ rất thầm vậy bà bình bà ai sẽ tôn cho mùi nằm hay Facebook bằng và bà dương mình viên thu thay ít thì mong thì bị sọc hiếm còn là dương chọn like hay follow hay đặc biệt xin phương thức rồi là bộ nằm viên đôi chi ập lập hoặc mình mấy tay tại bằng hàng tôi nghĩ chuyên môn kia làm đó hơi dương ai mình chia tới như cô cầm bằng tin bang tạm dựng website mọi dương cứ www.itimo.cambodia.com bằng đại bạn bạn đối đại bằng hàng chuyên đến đầu tiên này dương tay này bằng hàng đi cầm phim đã cho đa lắm là câu viết này này mỗi bản sân chiến luôn luôn được có scope cho con trong cái này là mỗi số mặt chia sai cái chia phải thuộc đó tôi nghĩ chuyên bằng đại và cùng nó tại mỗi cốt cứ trong ai bỏ bỏ vào trong bài này trong bài này thì cái sai hay sống là bạn trong cái đó để sang đẹp lìa mà nó thì trong đẹp nước trong mặt hả nè nên khi nhóm em á xong một phần xong xong cho đẹp lìa được rồi. Ethimol, dù chất lục nẹ chiến kỳ.